តើមានមូលហេតុអ្វីនៅពីក្រោយការស្លាប់របស់បរិសុទ្ធម្នាក់នៅក្នុងទឹកកសិណអង្គរវត្តសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារប្រជាពលរដ្ឋបានលើកឡើងថាតើមានមូលហេតុអ្វីនៅពីក្រោយការស្លាប់របស់បរិសុទ្ធម្នាក់នៅក្នុងទឹកកសិណអង្គរវត្តនៅប្រឡប់ថ្ងៃទី10ខែឧសភាឆ្នាំ2023នេះប្រជាពលរដ្ឋមួយចំនួនថាជនរងគ្រោះជាមនុស្សមានវិបត្តិផ្លូវចិត្តចំណែកប្រជាពលរដ្ឋខ្លះទៀតថាជនរងគ្រោះអាចគិតខ្លីដោយសារការបាត់បង់មិត្តជាទីស្រឡាញ់របស់ខ្លួនប្រជាពលរដ្ឋបានបង្ហាញអំពី Facebook របស់ជនរងគ្រោះមានឈ្មោះថាមិចលីដែលបានសរសេរបង្ហោះនៅខាប់សិនមិនគួរទៅចោលរូបគាត់តើនេះជារឿងរ៉ាវនៅពីក្រោយនៃការស្លាប់របស់បរិសុទ្ធរូបនោះឬយ៉ាងណាសូមជម្រាបជូនថាសមត្ថកិច្ចបានរកឃើញសពបរិសុទ្ធម្នាក់បានបាត់ខ្លួនបន្សល់ទុកត្រឹមតែកាបូបខោអាវនិងស្បែកជើងនៅមាត់កសិនប្រាសាទអង្គរវត្តត្រង់ចំណុចចំបត់កំណត់ស្ថិតនៅសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបរហូតមកដល់ពេលនេះសមត្ថកិច្ចនៅពុំទាន់អាចបង្ហាញអត្តសញ្ញាណជនរងគ្រោះនិងបញ្ជាក់អំពីមូលហេតុនៃការស្លាប់នេះបាននៅឡើយទេមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍